ខ្ញុំសូមថ្លែងអំណរគុណ
ជាចាក់គាត់សរសើរដល់បងប្អូនពុទ្ធគួយប្រតិភពទាំងអស់ដែលបានបរិច្ចាគគ្រប់សពបែបយ៉ាងធ្វើឲ្យអង្គការរបស់សហព័ន្ធយើងមកដល់ថ្ងៃនេះហើយតាមរយៈរបស់បងប្អូនទាំងអស់សូមមកតាមជាអរគុណគ្រួសារគ្រួចៅពុទ្ធបណ្ដាទាំងអស់ដែលបានអនុញ្ញាតឲ្យបងប្អូនយើងមកបង្ហាញពីការនេះសូមអរគុណសូមជម្រាបជូន But the book chip of the bay for the way that you take a blank as a place of gate about you, a bay, got to do what you're doing.